របៀបចិញ្ចឹមកណ្ដូបនិងការឲ្យចំណីដូច្នេះមុខរបរចិញ្ចឹមកណ្ដូបគឺជាមុខរបរមួយដែលបងប្អូនប្រជាពលរដ្ឋយើងតែងតែធ្វើការចិញ្ចឹមយ៉ាងច្រើននៅក្នុងភូមិមួយហើយការចិញ្ចឹមកណ្ដូបនេះក៏ងាយស្រួលសម្រាប់បងប្អូនដែលទំនេរពីការងារអាចរកប្រាក់ចំណូលបន្ថែមបានរបៀបក្នុងការថែទាំកណ្ដូបទើបញាស់ពេលដែលយើងដាក់ភ្ញាស់2ឬ3ថ្ងៃកន្លងទៅអញ្ចឹងកណ្ដូបយើងចាប់ផ្ដើមញាស់ហើយអញ្ចឹងពេលដែលវាចាប់ផ្ដើមញាស់យើងអាចដាក់ចំណីឲ្យវាស៊ីដូចជាស្លឹកចេកយើងយកអាស្លឹកចេកបណ្ដូលវាខ្ចីដូចជាស្លឹកអំពៅហើយនឹងស្មៅខ្ចីយកមកឲ្យវាស៊ីឬមួយក៏យើងអាចដាក់ជាចំណីមុនបន្ថែមក៏បានរយៈពេល1សប្តាហ៍ទៅ2សប្តាហ៍ក្រោយពីញាស់កណ្ដូបយើងចាប់ផ្ដើមស៊ីចំណីរៀងច្រើនម្ដងបន្តិចអញ្ចឹងយើងអាចដាក់ចំណីឲ្យវាស៊ីដូចជាស្លឹកអំពៅស្លឹកចេកឲ្យរៀងច្រើនបន្ថែមមួយថ្ងៃយើងអាចដាក់រយៈពេលព្រឹកម្ដងថ្ងៃម្ដងល្ងាចម្ដង